ម៉ូតូបុកគ្នារងរបួសមនុស្សបីនាក់បរិបបីនាក់បានរងរបួសធ្ងន់និងស្រាលនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយរវាងម៉ូតូនិងម៉ូតូកាលពីល្ងាចថ្ងៃទី23កក្កដាម្សិលមិញនៅចំណុចភូមិមួយសង្កាត់កាចាញក្រុងបានលុងខេត្តរតនគិរី លោកសួនសវុតមេប៉ោះរដ្ឋបាលកាចាញបានដឹងថាម៉ូតូម៉ាក់វែលដែលដឹកត្រីលក់បានបុកម៉ូតូត្រីមសង់ដែលបើកបរបញ្ច្រាស់ទិសគ្នាជិះគ្នាពីរនាក់បណ្ដាលឲ្យអ្នកទាំងសងខាងរងរបួសធ្ងន់ចំណែកឯអ្នកអង្គុយពីក្រោយរងរបួសស្រាល ព្រៀមៗអ្នករងរបួសធ្ងន់ត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីទទួលការសង្គ្រោះចំណែកឯម៉ូតូទាំងពីរគ្រឿងសមត្ថកិច្ចយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលក្រុងបានលុងដើម្បីរងចាំធ្វើការដោះស្រាយនាពេលក្រោយ